ដោយសារអីដោយសារតែយើងចាស់ចាស់នឹងអត់បានបង្រៀនទេសំបីតែពិធីបុណ្យមួយមួយពិធីបុណ្យខ្លះណាសុំសិលណាគ្មានប្រែទេគ្មានប្រែថាអាទី1ស្អីគេអាទី2ស្អីគេត្រង់កន្លែងហ្នឹងឯងទៅធ្វើឲ្យក្មេងក្មេងវាមិនយល់វាមិនចេះដល់ក្មេងក្មេងវាមិនយល់វាមិនចេះវាអាចនឹងចាប់ប្រកាន់ថាព្រះពុទ្ធសាសនាគ្មានបង្រៀនអីដល់វាទេសូមអនុមោទនាថ្ងៃពុពោសតសិល8កើតខែអាសាឍឆ្នាំរោងឆោស័កពុទ្ធសករាជ2568ថ្ងៃនេះគឺយើងមកវែកញែករឿងសិលនៃព្រោះថ្ងៃហ្នឹងគឺជាថ្ងៃរសារបោសិតអញ្ចឹងយើងត្រូវវែកញែកថាស្អីទៅហៅថាសិលដែលយើងពីបរមបុរាណមកយើងធ្លាប់ឃើញយាយតាគាត់ទៅវត្តគាត់ទៅវត្តសួរគាត់ទៅគាត់ទៅណាយាយទៅវត្តទៅសុំសិលអាចៅហ្នឹងហើយតែបងគេយាយតាក៏ប្រាប់អញ្ចឹងណាអញ្ចឹងពាក្យថាសិលហ្នឹងស្អីទៅថាសិលតែយើងរកគ្នាតែតែនិយាយប្រាប់គ្នាថាសិលសុំសិលសុំសិលពីប្រសងហោហាយចឹងមកពាក្យថាសិលនេះគឺជាគុណជាតិដ៏ពិសេសដែលញ៉ាំងឲ្យមនុស្សអាចបរិសុទ្ធទៅបានដោយសារសិលហ្នឹងឯងអញ្ចឹងមនុស្សបរិសុទ្ធទៅបានវាមិនមែនអាស្រ័យទៅលើមនុស្សនឹងទឹកងូតទឹកឲ្យជ្រះក្អែលអីហ្នឹងមែនទេក្នុងពុទ្ធសាសនាអត់មានកិច្ចឯណាទៅងូតទឹកឲ្យជ្រះបាបនោះទេអត់មានទេមានតែការរក្សាសិលមួយមុខហ្នឹងហើយហើយការរក្សាសិលហ្នឹងស្អីទៅហៅថាសិលគឺជាគុណជាតិដ៏បរិសុទ្ធតែញ៉ាំងឲ្យយើងបរិសុទ្ធទៅបានគឺដោយសារសិលហ្នឹងឯងហើយសិលហ្នឹងគឺជាការប្រព្រឹត្តទៅទៀតប្រសិនបើយើងរក្សាសិលអត់មានការប្រព្រឹត្តនៅក្នុងសិក្ខាបទហ្នឹងទេគ្មានការសិលអីទេហើយមុននឹងយើងប្រព្រឹត្តនៅក្នុងសិក្ខាបទហ្នឹងវាតោះតែយើងមានការពិចារណានៅក្នុងសិក្ខាបទមួយមួយទៀតណាឧទាហរណ៍ថាអ្នករក្សាសិល5អ្នករក្សាសិល5មានទី1មានទី1មានមិនសម្លាប់សត្វទី2មិនលួចទ្រព្យគេទី3មិនប្រព្រឹត្តខុសក្នុងកាមគុណទី4មិននិយាយកុហកទី5មិនភពនៅសុរាសិលទាំង5យ៉ាងនេះទី1សួរថាតើយើងបានសិក្សាហើយឬនៅអំពីធម្មជាតិនៃទី1នៃសិក្ខាបទទី1សិក្ខាបទទី1ដែលយើងបានសិក្សាមកយើងដឹងថាកាណាតិបាតាវេរមណីចេតនាជាហេតុវាចាកិរិយាធ្វើសត្វមានជីវិតឲ្យថ្នាក់ចុះកន្លងគឺសម្រាប់សត្វអញ្ចឹងមានថាឲ្យវាចាកកន្លែងហ្នឹងណាវេរមណីហ្នឹងវាចាការសម្រាប់សត្វសម្រាប់សត្វនឹងរាប់ចាប់តាំងពីសត្វសមោចឡើងទៅសត្វដែលតូចជាងសមោចនឹងក៏មានដូចជាសត្វមុខអីហ្នឹងណារហូតដល់ទៅអមនុស្សរហូតដល់ទៅទេវតាអិនព្រំផ្សេងផ្សេងទៀតព្រះអង្គហាមិនឲ្យសម្លាប់ទេហើយសំបីតែមនុស្សនឹងក៏ព្រះអង្គហាមិនឲ្យយើងទៅសម្លាប់កាប់ចាក់គ្នាដែរមនុស្សសពថ្ងៃវាមានការកាប់ចាក់គ្នាឧស្សាហ៍មនុស្សអត់មានសិលតួយ៉ាងដូចល្បីរឿងអុកញ៉ាជុំក្រឡង់ចឹងណាអុកញ៉ាជុំក្រឡង់ហ្នឹងហើយល្បីកាលនោះល្បីហ្នឹងហើយល្បីបាញ់ស្លាប់អស់គូតណ្ដឹងអស់មកគូនេះចិត្តចូលរោងការហើយហ្នឹងតែទៅមានចំនួនពាក្យសំដីបន្តិចបន្តួចតែរឿងស្អីគេអារឿងមេឃស្វាយហើយនឹងឆ្លូកអាវហ្នឹងហ្នឹងហើយជាដល់ការបាញ់បោះគ្នាសួរថាតើមានគុណធម៌ទេអត់មានទេគ្មានមានគុណធម៌ទេឃើញទេហើយសួរថាតើអ្នកដែលបាញ់បោះគេហ្នឹងអ្នកដែលបាញ់គេអ្នកដែលធ្វើបាបគេសម្លាប់គេហ្នឹងសួរថាតើគាត់ធ្លាប់ចូលវត្តអត់ធ្លាប់មិនមែនថាមិនធ្លាប់ទេព្រោះយូរហើយតម្រាំបានធ្វើអុកញ៉ាមិនមែនថាមិនដែរចូលវត្តឯណាមិនចឹងធ្លាប់ចូលវត្តដែរតើគាត់រសាធរទៅរសាសិលដែរតើប៉ុន្តែគាត់ចេះតែថាតាមលោកហ្នឹងតើរសាសិលចេះតែថាតាមលោកវ៉ាវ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 តាមលោកដែរតើលោកថាបាណាតិបាតាថាបាណាតិបាតាតាមលោកដែរតើ
ប៉ុន្តែខ្លួនឯងអត់យល់ថាអបានតិបត្តានឹងស្អីគេបានតិបត្តានឹងគឺមិនសម្លាប់សត្វណាបានតិបត្តាវេរមណីចេតនាជាហេតុវាចាំងកិរិយាធ្វើសត្វមានជីវិតឲ្យថ្លាចូលកន្លងគឺមិនសម្លាប់សត្វហ្នឹងហើយអញ្ចឹងត្រង់កន្លែងហ្នឹងចុះហេតុអ្វីបានជាយើងឈានទៅរកការមិនសម្លាប់សត្វទៅបានដោយសារអីដោយសារតែយើងមានចិត្តមេត្តាហើយនឹងមានចិត្តករុណាមេត្តាការអាណិតអាសូរករុណាការរាប់អានគេណាសួរថាតើយើងចេះទាំងអស់នឹងនៅយើងមាននៅយើងមានមេត្តាឬនៅបើយើងមិនទាន់មានទេសុំសិលបានតែសុំសិលតាមលោកទេប៉ុន្តែអាចិត្តខោខើនៅក្នុងចិត្តនេះអាសភាវៈខោខើនៅក្នុងចិត្តនឹងវានៅតែមានអញ្ចឹងចឹងបានជាមនុស្សយើងនៅមនុស្សយើងសពថ្ងៃនេះវាពោពេញទៅដោយអ្នកមិនយល់ហេតុផលទេអ្នកមិនយល់ហេតុផលហើយជាបុគ្គលដែលចូលចិត្តធ្វើទៅតាមចិត្តរបស់ខ្លួនឯងធ្វើចូលចិត្តធ្វើទៅតាមអ្វីដែលខ្លួនឯងចង់បានមិនសូវជាគិតថាតើធ្វើទៅវាប៉ះពាល់ទៅលើគុណធម៌ខ្លួនឯងទេបុគ្គលខ្លះមើលគុណធម៌ខ្លួនឯងគ្មានឃើញទេអ្នកខ្លះនោះអ្នកខ្លះគ្មានឃើញគុណធម៌ខ្លួនឯងឡើយណាអរិបានជាអាត្មាថាអញ្ចឹងព្រោះបកគោខ្លះអត់មានការគិតពិចារណាឲ្យបានគ្រប់ជ្រុងជ្រោយទេដោយអុកញ៉ាជុំប្រឡងអញ្ចឹងគេបានទៅគិតរឿងកានាតិបាតាអីអីណាអត់ផងហ្នឹងហើយសួរថាតើគាត់នឹងដែរចូលវត្តវាដែរដែរមិនមែនថាមនុស្សចាត់ប្រល់ពីអាមេរិកពីបារាំងឯណាមែនទេសូម្បីតែអាមេរិកបារាំងក៏នៅតែមានការរញើតដែរក្នុងការបាញ់បោះនេះប៉ុន្តែអុកញ៉ាជុំប្រឡងអត់មានអញើតទេណាឃើញធ្លីវីដេអូមកអញ្ចឹងបាននិយាយឡើងមកថាការដែលយើងមានចិត្តមេត្តាករុណាចំពោះគ្នានេះជារឿងសំខាន់ណាស់សម្រាប់មនុស្សជាតិសម្រាប់ក្រុមគ្រួសារតែចុះបើសិនជាយើងវាគ្មានមេត្តាផងនឹងអត់ទៅកាន់សិលយ៉ាងម៉េចណាអញ្ចឹងបាននៅសម័យព្រះសម្មាសម្ពុទ្ធព្រះអង្គមិនដែលឲ្យភិក្ខុទាំងឡាយទៅនិយាយថាបាណាតិបាតាវេរមណីអតនីអទានីវេរមណីព្រះអង្គមិនដែលសំដែងអញ្ចឹងទេរឿងសុំសិលនេះណាកើតចេញសម័យក្រោយនេះទេសម័យព្រះសម្មាសម្ពុទ្ធអត់មានការធ្វើកិច្ចសុំសិលអីទេប្រសិនបើបុគ្គលណាជ្រះថ្លានៅក្នុងការបួសព្រះអង្គគ្រាន់តែឲ្យឧបជាណាទៅបំពោះលោកណាដល់សន្មតថាលោកចូលទៅក្នុងសមាគមនៃពុទ្ធសាសនាហើយហ្នឹងគឺចូលជាអ្នកបួសតែម្ដងហើយចូលជាអ្នកបួសហ្នឹងគឺព្រះអង្គសំដែងព្រះធម៌ទៅបុគ្គលដែលស្ដាប់ព្រះធម៌ព្រះអង្គជ្រះថ្លានឹងធម៌ព្រះអង្គអត់មានទៅប្រព្រឹត្តរឿងការបាញ់បោះអត់មានទៅប្រព្រឹត្តរឿងការកាប់សម្លាប់គ្នាទេវាមានតែបុគ្គលខ្លះដូចជាណាទេវទត្តអីហ្នឹងទេវទត្តមកបួសក្នុងសំណាក់ព្រះសម្មាសម្ពុទ្ធហ្នឹងមិនមែនបួសដើម្បីយល់ធម៌ឯណាអត់ទេគឺដើម្បីផ្ចាញ់ផ្សាលព្រះសម្មាសម្ពុទ្ធទេណាអញ្ចឹងបានសម័យព្រះមិនមានវិធីសាស្ត្រឯណាមកអង្គុយសុំសិលលោកយើងសម័យយើងឥឡូវនេះទេព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាអចេតនាហានភិក្ខវេសេឡង្វិទាមិមនីយភិក្ខុទាំងឡាយតថាគតសម្ដែងថាចេតនាជាតួនៃសិលចេតនាជាតួនៃសិលតែចាប់បាទចេតនាជាតួនៃសិលហើយយើងចាប់បាទទៅសុំសិលពីលោកធ្វើអីចាប់បាទថាតាមលោកធ្វើអីយើងគ្រាន់តែយល់ថាតើសិក្ខាបទទី1ស្អីគេសិក្ខាបទទី2ស្អីគេសិក្ខាបទទី3ស្អីគេសិក្ខាបទទី4ស្អីគេរហូតដល់សិក្ខាបទទី5នេះគឺស្អីគេយើងយល់សិនចាំបានថាបុគ្គលខ្លះគាត់និយាយថាចេះក៏សួរសំណួរណាក៏សួរថាតិគុណប្រសិនបើខ្ញុំបករណាមិនទាន់យល់អំពីសិលទេតែខ្ញុំករណាសុំសិលបានអត់សុំសិលសុំសិលថាតាមលោកហ្នឹងមិនទាន់យល់អំពីសិលទេប៉ុន្តែខ្ញុំករណាសុំសិលពីលោកហ្នឹងបានសិលពេញបរិបូរណ៍ទេសំណួរនេះណែសំណួរហ្នឹងឲ្យទាន់ណាញាតិញោមក៏សួរសំណួរមកអញ្ចឹងក៏សួរសំណួរថាតើខ្ញុំករណាខ្ញុំករណាសពថ្ងៃមិនដឹងថាសិលហ្នឹងវាយ៉ាងម៉េចអីយ៉ាងម៉េចតែខ្ញុំករណាជាថាតាមលោកទៅលោកថាបានតិបត្តាជាថាតាមលោកដែរទៅសួរថាតើខ្ញុំករណាកើតសិលអត់អត់កើតទេអត់តង់កើតទេគណៈពេលហ្នឹងអត់តង់កើតសិលទេ
ហេតុអីបានជាអាត្មាថាមិនតន់កើតសិលព្រោះសិលវាមិនមែនស្ថិតនៅលើការថាទេការថាគឺថាប្រមាណដងក៏បានដែរសូម្បីតែការថាហ្នឹងថាតាមលោកហ្នឹងចង់ថាយ៉ាងម៉េចក៏បានដែរចង់ថាខ្លួនឯងល្អឥតខ្ចោះដោយព្រះសម្មាសម្ពុទ្ធក៏ថាបានដែរប៉ុន្តែធៀបពិតការប្រព្រឹត្តវាមិនអាចដោយព្រះសម្មាសម្ពុទ្ធបានទេអញ្ចឹងបានថាអ្នកថាអ្នកនិយាយវាមិនបានស្មើនឹងការប្រព្រឹត្តទេយើងនិយាយបាន110មិនស្មើនឹងបានឃើញម្ដងណាហ្នឹងហើយអញ្ចឹងបានញាតិញោមពុទ្ធបរិស័ទមួយចំនួនត្រូវយល់ថាពាក្យថាសិលគឺស្ថិតទៅលើខ្លួនឯងវាមិនមែនស្ថិតនៅលើលោកអ្នកឲ្យសិលទេយើងថាតាមលោកថាបានប៉ុន្តែសួរថាតើយើងច្បាស់ខ្លួនឯងនៅច្បាស់ថាតើសិលទី1ហ្នឹងស្អីគេកាលណាតែបាត់តើហ្នឹងមិនសម្រាប់សត្វហ្នឹងយើងច្បាស់ហើយនៅហេតុដែលនាំឲ្យយើងមានសម្រាប់សត្វទៅបានដោយសារអីដោយសារតែយើងមានចិត្តមេត្តានិងករុណាទី1អញ្ចឹងនៅក្នុងសិលទី1គឺយើងដឹងថាហេតុដែលនាំឲ្យយើងមានសម្រាប់សត្វគឺដោយសារតែយើងមានចិត្តមេត្តានិងករុណាទើបយើងមិនអាចឈានទៅរកការមិនសម្រាប់បានបាទណាទី1ទី2អត្តនេតានិវេរមណីណាអត្តនេតានិវេរមណីណាស់ខ្លះហើយណាស់ខ្លះថាតាមលោកបានណាប៉ុន្តែគ្មានយល់ចេះដឹងថាអត្តនេតានិនឹងស្អីគេស្អីគេគ្មានយល់ទេជាថាតាមលោកកន្លែងនឹងឯងទៅធ្វើឲ្យគុណធម៌របស់មនុស្សបច្ចុប្បន្នផ្លាច់ចុះដោយសារអីដោយសារបែបបង្រៀនសពថ្ងៃហ្នឹងគឺមិនមែនបង្រៀនតាមបែបអប់រំទេគឺបង្រៀនតាមបែបបញ្ឆោតអញ្ចឹងសម្រាប់តាមរោងបុណ្យផ្សេងផ្សេងក៏អាត្មាឃើញទៅគេឲ្យសិលអីឲ្យបាលីសុទ្ធហ្នឹងហើយឲ្យបាលីសុទ្ធជាសូត្រតាមលោកហ្នឹងក្មេងក្មេងតូចតូចជាសូត្រតាមលោកដែរតែសូត្រថាតើសូត្រតាមលោកហ្នឹងចេះដែរចេះអត់យល់អត់មិនអត់យល់ទេក្មេងក្មេងខ្លះមិនដឹងថាបាណាតិបាតាអត្តនេតានាងនឹងស្អីគេផងជាថាតាមលោកទៅលោកថាមិនជាថាតាមលោកទៅណាត្រង់កន្លែងហ្នឹងដល់ពេលវាដល់ទៅពេលក្មេងហ្នឹងវាទៅធ្វើខុសអ្វីវាទៅធ្វើប្រព្រឹត្តទៅកំហុសឯណាមួយវាថាពុទ្ធសាសនាគឺបានបរិញ្ញអីអស់វាទេដូចថាអីដូចថាតែយើងចាស់ចាស់ហ្នឹងអត់បានបង្រៀនទេសូម្បីតែពិធីបុណ្យមួយមួយពិធីបុណ្យខ្លះណាសុំសិលមានប្រែទេមានប្រែថាអាទី1ស្អីគេអាទី2ស្អីគេត្រង់កន្លែងហ្នឹងឯងទៅធ្វើឲ្យក្មេងក្មេងវាមិនយល់វាមិនចេះដល់ក្មេងក្មេងវាមិនយល់វាមិនចេះវាអាចនឹងចោទប្រកាន់ថាពុទ្ធសាសនាគ្មានបង្រៀនអីដល់វាទេហើយវាថាអ្នកទៅវត្តទាំងឡាយហ្នឹងទៅគ្មានបានប្រយោជន៍ទេតួយ៉ាងដូចកូនអនាថាបណ្ឌិតសិនកូនអនាថាបណ្ឌិតគាត់មិនចូលចិត្តធ្វើបុណ្យទេគាត់មិនចូលចិត្តទៅស្ដាប់លោកទេសនាទេគាត់យល់ថាម៉េចគាត់យល់ថាទៅស្ដាប់លោកទេសនាទៅធ្វើបុណ្យនៅវត្តទី1អស់លុយអស់ធនធានទី2អស់ពេលវេលាទី3អង្គុយទៅវាជុកសពន់ជើងគ្មានបានប្រយោជន៍កូនរបស់អនាថបណ្ឌិតដំបងគិតអញ្ចឹងដល់ថ្ងៃមួយអនាថបណ្ឌិតចង់ឲ្យកូននឹងទៅស្ដាប់ព្រះធម៌ក្នុងវត្តណាប៉ុន្តែកូននឹងវាមិនទៅសោះទោះជាបបួលយ៉ាងម៉េចក៏វាមិនទៅគាត់ធ្វើល្បិចមួយគាត់ធ្វើល្បិចថាប្រាប់កូនកូនឯងចង់បានលុយចាយអត់ធម្មតាក្មេងចង់បានលុយចាយហ្នឹងញោមអញ្ចឹងបានកូននឹងថាចង់បានពុកចង់បានលោកអនន្តបណ្ឌិតគាត់និយាយថាបើខ្លួនឯងចង់បានលុយចាយខ្លួនឯងទៅវត្តចេតពុនទៅវត្តចំពេលដែលព្រះអង្គសម្ដែងព្រះធម៌ហើយទៅស្ដាប់ព្រះធម៌តែមួយគាថាយកឲ្យមកពុកហើយនិយាយគាថាដែលខ្លួនបានស្ដាប់ហើយនឹងយកមកប្រាប់ពុកមកពុកនឹងឲ្យលុយចាយហ្នឹងហើយក្មេងវាចង់បានលុយដល់ក្មេងវាចង់បានលុយវាទៅស្ដាប់ព្រះធម៌ក្នុងវត្តចេតពុនពេលព្រះអង្គសម្ដែងណាលើកទី1ថ្ងៃទី1យកលុយណាក្មេងហ្នឹងណាថ្ងៃទី1យកលុយថ្ងៃទី2យកលុយថ្ងៃទី3លែងយកលុយតែម្ដងដូចថាអីដូចថាតែក្មេងកាលណាយល់ក្នុងពធទៅអត់មានចង់បានលុយទេបើក្មេងយល់ក្នុងពធទៅសំបីតែមាសប្រាក់កៅកងបន្ទូសុរការរបស់ឪពុកម្ដាយហ្នឹងក៏គ្មានតែចង់បានដែរអត់ចង់បានទេបាទរហូតដល់ទៅអ្នកក្មេង
ូនរបស់អនាថបណ្ឌិតដល់ពេលគាត់ស្ដាប់យល់ធម៌របស់ព្រះសម្មាសម្ពុទ្ធទៅមកដល់ផ្ទះវិញឪពុកនឹងហុចលុយឲ្យណាដំបូងឡើយមកដល់ផ្ទះវិញនិយាយគាថានឹងឲ្យឪពុកនឹងស្ដាប់ឪពុកនឹងស្ដាប់ណាអនាថបណ្ឌិតស្ដាប់ដល់យកចិត្តទុកដាក់បំផុតហ្នឹងហើយបន្ទាប់មកបានអនាថបណ្ឌិតនេះហុចលុយឲ្យកូនកូននឹងនិយាយថាខ្ញុំមិនចង់បានទេពុកខ្ញុំយកលុយពីពុករាល់ថ្ងៃខ្ញុំត្រូវការរាល់ថ្ងៃក្តីលោភលន់នៅក្នុងចិត្តរបស់ខ្ញុំកាន់តែបានកាន់តែលោភលន់ដូច្នេះខ្ញុំមិនចង់បានទេពុកបន្ទាប់មកបានកូនរបស់អនាថបណ្ឌិតជ្រះថ្លានឹងគុណព្រះអង្គជ្រះថ្លានឹងធម៌របស់ព្រះសម្មាសម្ពុទ្ធយល់ធម៌របស់ព្រះសម្មាសម្ពុទ្ធសុំឪពុកនឹងទៅបួសទៀតសុំឪពុកទៅបួសបានលោកអនាថបណ្ឌិតពំបួសកូនទៅឲ្យទៅបួសនៅក្នុងសំណាក់ព្រះសម្មាសម្ពុទ្ធទៅណាត្រង់កន្លែងហ្នឹងហើយបានជាយើងឲ្យយល់ដែរឲ្យយល់ថាសិលវាមិនមែនកើតចេញពីការថាតាមលោកទេកើតចេញពីការយល់កើតចេញពីការចេះ